េសបងប្អូននៅក្រៅប្រទេសឥឡូវនេះខ្ញុំរ៉ាហ្វឺតបានរៀបចំសំណុំបែបបទឲ្យលើតារាចម្រៀងរបស់យើងឈ្មោះអេនជេរ៉ាបានចេញដំណើរទៅប្រទេសអាឡឺម៉ង់ដើម្បីចូលរួមសម្ដែងនៅទីនោះដោយមានការអញ្ជើញពីបងប្អូននៅឯប្រទេសអាឡឺម៉ង់ឥឡូវនេះបានឲ្យលោកជីធីរ៉ាធ្វើដំណើរទៅនៅពេលម៉ោង10នេះហើយហើយគាត់ទៅដល់ប្រទេសអាឡឺម៉ង់នៅម៉ោង19 20នាទីពេលល្ងាចបាទឥឡូវនេះលោកជីធីរ៉ាមានអ្វីចង់ថាជាជំរុំអឺរ៉ុបដែលបានឲ្យអញ្ជើញខ្ញុំទៅប្រទេសអាឡឺម៉ង់ក៏ដូចជាទៅប្រទេសនានាដើម្បីទៅសម្ដែងជាមួយនៅដើម្បីផ្ដល់បទពិសោធន៍ដល់បងប្អូនអស់គ្នាហើយខ្ញុំបាទសូមអរគុណទៅដល់បងអ៊ីនរតនាបងអ៊ីនរតនានិងបងអ៊ីនសុខាហើយនិងបងជិតបងវឌ្ឍនាដែលនៅប្រទេសអ៊ុយត្រីសព្រមទាំងលោកជំទាវមូសុខាហើយនិងលោកអាដាមហុងសុខាព្រមទាំងបងរ៉ាហ្វឺតផ្ទាល់ដែលគាត់បានរៀបចំឯកសារមកដល់ខ្ញុំគាត់ជួយណែនាំជួយប្រាប់ឯកសារជួយរត់ឯកសារដើម្បីឲ្យខ្ញុំបានជាប់នៅប្រទេសអាឡឺម៉ង់ដើម្បីបានទៅជួបបងប្អូនអស់គ្នាហើយថ្ងៃនេះខ្ញុំបាទសូមអរថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវមូសុខាដែលបានចាត់ចែងហើយនិងលោកគូហុងសុខាដែលបានជួយជ័យនៅក្នុងការ